ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៅជោគជាតារាសីប្រចាំថ្ងៃអាទិត្យថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តាប់ជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អស់លោកអ្នកដែលកើតឆ្នាំជូតកណ្ដុរអូប្រាចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលៀបសំណាងគឺលេខ48និងលេខ62សូមខមមិនលេខ555យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកក៏ប្រសើរដូចនេះទោះធ្វើអ្វីក៏តែងតែមានការជឿនលឿនទៅមុខនិងមានជោគមានសេរីផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញបើលោកអ្នកចង់ធ្វើចំនួនទីចិត្តឆ្ងាយឃើញថាមិនមានអ្វីទាស់ខុសទេគឺផលកម្រៃចូលមកគួរសមសម្រាប់ការធ្វើដំណើរទីចិត្តឆ្ងាយមិនក៏បីប៉ះពាល់គ្រឿងស្រវឹងឡើយព្រោះពុំសូវមានសុវត្ថិភាពឡើយជាពិសេសអ្នកបើកបរតែម្ដងរីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំមានភាពលូតលាស់ទៅមុខនិងកំពុងមានភាពផ្អែមល្ហែមចំពោះគ្នាប្រពៃណាស់សម្រាប់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវកូននាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង5ដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ222យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះការប្រកបការងារមានភាពរលូនល្អនិងធ្វើអ្វីក៏តែងតែជឿនលឿនទៅមុខគួរសមក្រៅពីនេះការទំនាក់ទំនងការងារឬចរចាអ្វីមួយក៏តែងតែសម្រេចជោគជ័យផងដែរសម្រាប់ការរៀបចំកិច្ចការងារឬចាត់ចែងបញ្ហាប្រាក់កាសតែងតែមានភាពរលូនល្អចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរពេលនេះប្រៀបបានដូចជាភ្លៀងធ្លាក់មួយមេស្រឡះព្រោះអាចកម្ចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសកម្មអស់ហើយលោកអ្នកអាចប្រកបមុខរបរដោយពេញដៃពេញជើងហើយអាចរកផលកម្រៃគ្រាន់កាក់កបផងដែររីឯមនោសញ្ចេតនាប្រុសស្រីមានការជឿនលឿនទៅមុខនិងកំពុងមានភាពស្រស់ស្រាយចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំខាលខ្លាមន្ត្រីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលៀបសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ799យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះដួងរាសីងើបឡើងខ្ពស់ដូចនេះបើមានបញ្ហាអ្វីក៏បីប្រញាប់ធ្វើការដោះស្រាយពីព្រោះថាផលល្អនោះតែងតែហុចឲ្យវិញជានិច្ចទាំងស្ត្រីនិងបុរសនៅពេលនេះបើលោកអ្នកចង់ខ្ចីអ្វីមួយពីអ្នកដទៃតែងតែគេជួយជ្រោមជ្រែងនិងអាណិតស្រឡាញ់ផងដែរចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរប្រាក់កាសដែលធ្លាប់តែបាល់ហួសឬក៏ហោះរំលងពេលនេះអាចចាប់បានខ្លះវិញហើយរីឯមនោសញ្ចេតនាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីបើលោកអ្នកចង់ផ្សំផ្គុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍ជាឱកាសល្អប្រពៃបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដាច់ជះមានអំណាចមានមនុស្សជាច្រើនជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ព
ពណ៌នំលាបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូកលេខនំលាបសំណាងគឺលេខ77និងលេខ84សូមខមមិនលេខ666យកលាបសម្បត្តិមហាសិទ្ធិមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះនៅថ្ងៃនេះបើទោះបីធ្វើអ្វីមួយក៏ដោយលោកអ្នកត្រូវតែមានការសម្រេចចិត្តឲ្យបានល្អិតល្អន់ហើយត្រូវតែចងចាំថាបើសម្រេចចិត្តត្រូវនឹងទទួលបានផលល្អរីឯការសម្រេចចិត្តខុសវិញគឺមិនត្រឹមតែខកបំណងទេគឺថែមទាំងត្រូវខ្លោចផ្សាចិត្តផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការលក់ចេញទិញចូលគ្រាន់បើរីឯផលកម្រៃទៀតសោតអាចប្រមូលចូលផ្ទះវិញយ៉ាងត្រជាក់ចិត្តសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯមនោសញ្ចេតនាប្រស្រីមានការប្រែប្រួលផ្លាស់ប្ដូរព្រោះជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់សម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោងអ្នករាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចហើយការងារតូចធំតែងតែមានអ្នកជួយទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនំលាបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ពណ៌នំលាបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ77និងលេខ99សូមខមមិនលេខ789យកលេបសម្បត្តិអង្គញាមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំរោងនៅថ្ងៃនេះដំណើរជីវិតមិនល្អប្រសើរទេហេតុនេះលោកអ្នកតែងតែប្រកបការងារណាដែលមិនសំខាន់ឬធំដុំពេកទៅប្រសើរក្រៅពីនេះធ្វើអ្វីត្រូវតែចិត្តត្រជាក់ទៅមិនមានបញ្ហាមិនល្អណាមួយចូលយាយីកើតសម្រាប់ការរស់នៅងាយនឹងមានជម្លោះវិវាទជាមួយអ្នកដទៃណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងអ្នកប្រកបមុខរបររកស៊ីជួញដូរចូលប្រយ័ត្នប្រយែងក្រុមមនុស្សអុចអាលអ្វីមួយនាំឲ្យកើតការក្តៅក្រហាយបង្កជាជម្លោះវិវាទជាមួយអ្នកដទៃកើតឡើងរីឯមនោសញ្ចេតនាស្នេហាប្រុសស្រីកុំចង់ទុំមុនស្រគាលប្រយ័ត្នជួបរឿងទុក្ខសោករឿងតូចខ្លាយជារឿងធំគ្មានអ្នកណាជួយស្រ័យស្រង់ទៅរួចសម្រាប់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនំលាបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ពណ៌នំលាបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ888យកលាបសម្បត្តិអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំម្សាញ់នៅថ្ងៃនេះបើលោកអ្នកចង់ណាត់ជួបនរណាម្នាក់ឬក៏ចង់ចរចាអ្វីមួយតែងតែផ្ដល់ផលល្អជាពិសេសអាចឆាប់ចោះសម្រងគ្នាថែមទៀតផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរចូលមានការប្រុងប្រយ័ត្នប្រយែងមនុស្សសម្ដីផ្អែមព្រោះងាយធ្លាក់ក្នុងអបាយកលរបស់គេណាស់ក៏បីចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទៅប្រសើររីឯមនោសញ្ចេតនាប្រុសស្រីថ្ងៃនេះមិនល្អទេចូលប្រយ័ត្នប្រយែងអ្នកទី3ចូលមកអុកឡុកនាំឲ្យកើតបញ្ហាណាមួយឈានដល់ជីវិតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមីសេះមេតបចិញ្ចឹមនំលាបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចម៉ោងនំលាបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នំលាបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ799យកលាបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមីនៅថ្ងៃនេះដំណើរជីវិតក៏ប្រសើរគួរសមម្ល៉េះហើយលោកអ្នកអាចមានរឿងគួរសប្បាយចិត្តនិងអាចមានដំណឹងល្អអ្វីមួយផ្ដល់ឲ្យមានក្តីសង្ឃឹមផងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរប្រាក់កាសដែលធ្លាប់តែបាល់ហួសឬក៏ហោះរំលងពេលនេះអាចចងចាប់បានខ្លះវិញហើយសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯមនោសញ្ចេតនាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តី
បើលោកអ្នកចង់ផ្សំផ្គុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍តែងតែសម្រេចជោគជ័យដោយគោលបំណងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមុំមេពពែមាសមានបារមីដែលជះឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាសេដ្ឋីឬគេហបតីជាន់ខ្ពស់ម៉ោងនាំលេខសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលេខសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយលេខនាំលេខសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ888យកលេខសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំមមេនៅថ្ងៃនេះមានការផ្លាស់ប្ដូរអារម្មណ៍ហើយការប្រកបកិច្ចការងារក៏តែងតែរៀនស្ទះញឹកញាប់ច្រើនផងដែរក្រៅពីនេះការរស់នៅរបស់អស់លោកអ្នកចូលប្រយ័ត្នការមានទំនាស់ពាក្យសម្ដីជាមួយក្រុមមនុស្សក្បែរខ្លួនជាពិសេសត្រូវគេស្ដីបន្តោសឬក៏ជាស្ដីក្នុងរឿងអ្វីមួយចំពោះបញ្ហាការងាររកស៊ីនៅថ្ងៃនេះមានភាពប្រទែងប្រទើសទាំងក្នុងគ្រួសារនិងអ្នកមានមុខរបរដូចគ្នារីឯមនោសញ្ចេតនាប្រុសស្រីបើចង់យកនរណាម្នាក់ជាគូគប់ត្រូវតែពិនិត្យសំចៃឲ្យច្បាស់លាស់ទើបប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនាំលៀបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ168យកលៀបសម្បត្តិមហាសំពៅលួងមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំវោកនៅថ្ងៃនេះបើទោះបីធ្វើអ្វីតែងតែជួបបញ្ហាលំបាកច្រើនបន្តិចតែយ៉ាងណាលោកអ្នកមានការព្យាយាមអត់ធ្មត់ភាពជោគជ័យតែងតែកើតមាននៅពេលក្រោយវិញផងដែរក្នុងពេលនេះដោយសារលោកអ្នកជួបបញ្ហាចំណូលតិចរីឯការចំណាយច្រើនសពគ្រប់សារពើដូចនេះត្រូវមានការប្រយ័ត្នប្រយែងក្រែងជួបវិបត្តិថវិកាក្នុងគ្រួសារសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងពេលនេះគឺមិនសូវគប្ប្រសើរឡើយរីឯមនោសញ្ចេតនាកំឡោះក្រមុំមានការប្រឆាំងគ្នានិងមិនចោះសម្រងគ្នានោះឡើយសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាមន់មាសប្រាក់នាំលៀបនាំសំណាងអូបរ៉ាចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសេដ្ឋីគេហបតីឬក៏អ្នកមានជាន់ខ្ពស់ម៉ោងនាំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នាំលេបសំណាងគឺពណ៌លឿងនិងពណ៌ផ្កាឈូកលេខនាំលេបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ777យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកមិនក៏ប្រសើរប៉ុន្មានទេម្ល៉េះហើយរាល់ការបំពេញកិច្ចការងារតូចធំមិនត្រូវបំពេញឬក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចក្រៅពីនេះបើលោកអ្នកមានការពឹងពាក់ឲ្យនរណាធ្វើអ្វីមួយក៏បីចេះត្រួតពិនិត្យមនុស្សនោះឲ្យបានមែនតែនចំពោះអ្នកប្រកបមុខរបរជួញដូរទោះជួញទីជិតឆ្ងាយផលចំណូលបានហូរចូលតក់គ្រាន់បំពេញបំពងផងដែររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាប្រពៃណាស់ចំពោះអស់លោកអ្នកដែលកើតឆ្នាំចសំណក់នាំលៀបនាំសំណាងអូបរ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសេដ្ឋីកហបតីជាន់ខ្ពស់ម៉ោងនាំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នាំលេបសំណាងគឺពណ៌លឿងនិងពណ៌ទឹកក្រូចលេខនាំលេបសំណាងគឺលេខ45និងលេខ66សូមខមលេខ567យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំច
ក្នុងថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកល្អប្រសើរដូចនេះផ្ដល់ផលល្អសម្រាប់អស់លោកអ្នកក្នុងការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរថ្មីឬបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តដោយសមមួយដងរីឯមនោសញ្ចេតនាកំឡោះក្រមុំមានការយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំកុរជ្រូកនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនាំលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌លឿងលេខនាំលាភសំណាងគឺលេខ81និងលេខ62សូមខមមិនលេខ168យកលេខសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំកុរនៅថ្ងៃនេះការប្រកបការងារចូលប្រយ័ត្នប្រយែងការប៉ះទង្គិចពាក្យសម្ដីជាមួយមនុស្សនៅក្បែរខ្លួនសម្រាប់ក្នុងរង្វង់គ្រួសារស្ត្រីចូលចេះអត់ធ្មត់កិច្ចការងារផ្ទះបន្តិចព្រោះបើពុំនោះទេនឹងមានចំនួនវិវាទណាមួយពុំខានចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកជួបរឿងខ្វាយខ្វល់ច្រើនព្រោះតែការធ្វើចំនួនទីជិតឆ្ងាយមិនសមដោយប្រកបឡើយរីឯការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯមនោសញ្ចេតនាប្រុសស្រីមានការប្រែប្រួលផ្លាស់ប្ដូរព្រោះជូនផ្អែមព្រោះជូនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់បាទចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធ្យាស្រ័យដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា